បាទ Hello អ្នកគ្នាជួបគ្នាមួយខ្ញុំម្ដងទៀតហើយនៅក្នុង World Hardcore ហើយតោះយើងតទៀតហើយកាលពីម្សិលមិញនោះគឺខ្ញុំបានធ្វើហើយកន្លែងដាំដំណាំនោះ Hello ខ្ញុំទៅរៀបចំឲ្យធ្វើសិនហើយក្នុងវគ្គនេះគឺខ្ញុំអត់ទាន់ដឹងធ្វើអីទេចាំមើលតិចទៀតសិនក្រែងខ្ញុំគិតឃើញថាចង់ធ្វើអីចឹងណានិយាយទៅលេងមិនក្រៅបើសិនជាយើងអត់មានគោលដៅចង់ធ្វើអីគឺលេងអត់សូវសប្បាយទេហើយណាមួយគឺលេងអត់មានន័យចឹងចូលមកឲ្យតាហៅថាលេងគេដែរចឹងគឺអត់សូវសប្បាយទេខ្ញុំដូចជាភ្លេចនឹកឃើញថាខ្ញុំអស់ឈើកាលពីអែមសូតមុនគឺថាខ្ញុំខ្វះខាតឈើអញ្ចឹងខ្ញុំមកកាប់ពីបេដើមទុកសិនទុកចូលក្នុងឆេះដើម្បីសគួរអូខេខ្ញុំកាប់បានខ្លះហើយចឹងហើយខ្ញុំទៅផ្ទះហ្មងទៅដូចជាខ្ជិលខ្ជិលចឹងខ្ញុំចោះហ្មងទៅខ្ជិលខ្ជិលដើរខ្ញុំមករៀបចំឲ្យធ្វើទុកទុកឈើយើងសិនសាឈើយើងយកតាមខ្លួនច្រើនពេកក៏មិនកើតដែរនេះគោយើងដូចជាខានបង្កាត់វាយូរបង្កាត់វាហើយអាកាប់យកស្បែកនៅឃើញអ្នកគ្នាខ្ញុំមានកម្រងចង់ធ្វើ enchanting book ទៅរក obsidian រកអីដើម្បីមកធ្វើ enchanting book ដើម្បី enchant ដាវអមរយើងខ្លាំងតោះឥឡូវខ្ញុំទៅកាប់អំពៅនៅមាត់ទឹកទីសិនដោយសារខ្ញុំធ្លាប់ដាំនៅមាត់ទឹកហើយមើលផ្លូវថាធ្លាក់មែននោះស៊ូខេតយើងនៅជ្រុងនោះខ្ញុំទៅជាភ្លេចហើយដឹងដាំណាខ្លះទេហើយខ្ញុំទៅហែលទឹកទៅមកខ្ជិលធ្វើទូកធ្វើអីអ្នកនេះមានស្គាល់ server ណាលេងទៅសប្បាយខ្ញុំចង់លេង server ហើយធ្វើវីដេអូដាក់ YouTube ពី server គេអញ្ចឹងណាហើយបើអ្នកនេះស្គាល់ server ជួយ comment ប្រាប់ខ្ញុំខ្ញុំអត់ដឹងតែចូលស្គាល់បានទេក៏មុនខ្ញុំធ្លាប់លេងតែមីហ្គីតាដល់ពេលឥឡូវមីហ្គីតាគេអាប់ដេតច្រើនដងមកដូចជាលេងសូវចង់លេងអញ្ចឹងហើយ Master ក៏ធ្លាប់លេងគាត់ថា Master ក៏នឹងខ្ញុំលេងអត់ខ្លាំងលេងដូចអាចមកហើយលេងលើទូរស័ព្ទហើយទូរស័ព្ទឡើងអន់មកឡើងកតបមកទូរស័ព្ទកាលហ្នឹងអា Oppo ស្អីគេនោះស្គាល់ហើយភ្លេចបាត់ហើយទៅគឺលេងមកមិនក្រាស់ Bedrock ទេនឹងអន់តែពេលហ្នឹងសរសើរខ្លួនឯងណាខំលេងខ្លាំងទៀតកិច្ចម៉ោងគេអីណាមកលេងដល់កហើយសួរបានអីគឺគ្មានបានអីទេតាមពិតពេលខ្លះទៅអាហ្គេមមិនក្រាស់នេះគឺយើងលេងអត់សូវចេះធុញលេងប៉ុន្មានម៉ោងក៏អត់ធុញធម្មតាហ្មងបើទៅលេងហ្គេមផ្សេងដូច Mobile ក៏ Free Fire ហ្នឹងគឺតែមួយឆាវទេហើយកុំប្រៀបធៀបបាច់ប្រៀបធៀបទេនៅមួយហ្គេមហ្នឹងក៏សប្បាយដែរសម្រាប់គេអ្នកលេងគេមានលុយបុកចឹងទៅបើមិនក្រាស់នេះគឺគ្មានបុកអីច្រើនទេគ្រាន់តែ account premium មួយមកយើងលេងបានហើយបើចាំតែ account premium ក៏បានយើងក្រិច account ក្រិចអីលេងទៅគ្រាន់តែ account ក្រិចវាអត់ល្អដូច premium អញ្ចឹងណាយើងមាន premium មកល្អយើងចង់ចូលលេង server អីក៏បានហើយយើងចង់លេង world តែឯងក៏យើងឃើញ skin ខ្លួនឯងអញ្ចឹងបើយើងអត់មាន premium យើងលេង world ឃើញតែ steel ហើយ Alex ទេឥឡូវនេះខ្ញុំមិនទាន់ដឹងខ្លួនឯងធ្វើទេបើខាប់ចុះឡើងចុះឡើងតើឥឡូវខ្ញុំក្រាស់ខ្លះមកក្រាស់វាទុកហើយខែតិចទៀតខ្ញុំរកស្បែកគោមកបានអញ្ចឹងទៅធ្វើសភៅធ្វើអីនេះខ្ញុំមាន11ទៀតដាក់មើលបានណា11បានខោ11ហ្នឹងនេះបានឲ្យលើដល់2 11ទេឥឡូវខ្ញុំទុកសភៅទុកក្រាស់សិនហើយខ្ញុំទៅរកស្បែកគោមកបន្ថែមហើយ obsidian ទៀតខ្ញុំមិនដឹងខ្លួនខ្ញុំគិតអីនេះសុកកម្លាំងលើភ្នំតែឥឡូវយើងធ្វើក្លូថាមួយល្អនេះអានេះមិនអែមតែឥឡូវយើងកាប់ជាមកាប់អីយកសាច់ស៊ីខ្លាំងទៅតែប៉ុតខ្ញុំមកខ្ញុំត្រូវកាប់តកោទេប៉ុន្តែឃើញជាមចេះកាប់ទៅដោយសារតែទុកនៅក៏វា respawn ដែរចឹងហើយកាប់វាយកអស់ហ្មងទៅហើយវាគង់ spawn មកវិញដែរទេណាមួយយើងបានសាច់ស៊ីទៀតសាច់ខ្ញុំចិត្តអស់ហើយនេះអ្នកនេះខ្ញុំឃើញសេះមកនោះខ្ញុំកាប់ខ្លះក៏លោបានស្បែកហើយខ្ញុំថោសម្រាប់វាបើវាពងចិញ្ចឹមកូនវាហ្នឹងខ្ញុំមកយកខ្លួនឯងនៅហ្នឹងហើយនេះសេះសច្រើនកាប់សេះសចោលអស់មកព្រះទឹកលេងពិតជាស្អាតហើយបើសិនជាយើងឃើញកូនសេះមួយវាពងយំរមេវាហើយវានៅស្អាតទៀត ហើយខ្ញុំដើរកើតអីឲ្យបានទៅវាយតាមអីខ្ញុំទុកមេវាមួយនៅដែរអីកុំឲ្យយើងសម្លាប់ទំពូចឹងទុកឲ្យវានៅតែឯងដូចនេះសាក់សាក់សម័យមើលបើសិនជាយើងកើតមកហើយអឺសុកសុកអឺវាយទេចឹងបាច់និយាយបែបអីក៏បានតើឥឡូវនេះយើងជីកអឺអូប៊ីសធ្លាក់ឡាវ៉ាអមមអញ្ចឹងគេអាចនិយាយបានថាអឺលៀបនៅក្នុងគ្រោះឬក៏គ្រោះក្នុងលៀបអញ្ចឹងណាពងរ obsidian ហ្នឹងហើយឥឡូវធ្លាក់មកប៊ីសចូលឡាវ៉ាទេមិញខ្ញុំថាជីករឡាវ៉ាទៅហើយជីកមកបានតែប្រហែលប្លង់នេះថាមកឃើញហ្មងឃើញអី obsidian ឃើញឡាវ៉ាហ្នឹងហ្មងឡំ obsidian ទៀតតើឥឡូវយើងជីកយកអឺ16ដុំណាយើងបាច់យកច្រើនណាតើបានខ្ញុំជីកបាន16ដុំហើយដឹងនៅស្អីទៀតទេហើយទៅពេលនេះខ្ញុំហក់ចូលទឹកខ្ញុំជីកចោះចោះតាមទឹកមកហ្មងវាលឿនជាងនេះខ្ញុំចោះមកអញ្ចឹងខ្ជិលខ្ជិលចោះខៀវម៉ាអញ្ចឹងទៅចោះខៀវចាក់ចោះអីចឹងទៅខ្ញុំចោះតាមទឹកតាមទឹកចឹងហ្មងហើយឡើងវិញតាមទឹកទៀតថ្ងៃនេះឃើញលឿនលឿនហើយអត់ខាតអីទៀតហើយអញ្ចឹងខ្ញុំឡើងទៅផ្ទះយកមកមិនដឹងអើយនៅអីទៀតថាខ្ញុំរកបាន obsidian 16ដុំហើយទៅដល់នៅផ្ទះខ្ញុំដូចជាមាន lemon ដែរអញ្ចឹងខ្ញុំទៅដល់ក្រាស់អើយ enchanting book ហ្មងទៅហើយបញ្ចប់ episode យើងថ្ងៃហ្នឹងហើយដល់ពេលខ្វះផូឯម៉ានចាំយើងគិតអឺរកលៃលោកបានពេលណាធ្វើពេលហ្នឹងអញ្ចឹងទៅហើយក៏មិនទាន់ enchant ហើយសារ level ទៅបាន30នោះ enchant ទៅអស់ហើយតោះឥឡូវយើងក្រាស់សិភៅយើងថែមទៀតមកបាន14សិភៅទៀតអញ្ចឹងយើងដាក់ចូលគ្នាបាន25ហើយអឺមកខ្ញុំច្រឡំដៃទុក obsidian ណានេះយកមកក្រាស់ enchanting book នេះនៅនេះខ្ញុំខំរកតើឥឡូវយើងក្រាស់ enchanting book យកបងទៅដើម្បីបញ្ចប់ episode ណាមួយខ្ញុំលេងយូរដែរហើយទូរស័ព្ទខ្ញុំវាអស់ថ្មលឿនដែរតើឥឡូវយើងមើលរៀបចំដាក់នេះហ្មងទៅខ្ញុំក្រាស់ crafting table មួយដើម្បីធ្វើឲ្យទូសភៅនោះយើងធ្វើបាន8តាខ្ញុំមើលដូចជាអត់សូវតំណងសោះមកកាប់ចេញវិញនេះឯនេះនេះកន្លែងនេះហ្នឹងថងមើលតំណងហើយប្លោះនោះនឹងសល់អីនេះឥឡូវមានប្រហែលធ្វើប៉ុណ្ណឹងសិនបានប្រហែលសាប់នេះ2ដល់កតោះអើយយើងបញ្ចប់ episode សិនណាដេកសិនមិនថាបញ្ចប់ episode តែឡូវដេកសិនចាំភ្លឺយើងបញ្ចប់ episode លេងបាន25ថ្ងៃតែខ្ញុំមិនអន់ណាតោះ OK ជម្រាបលាអ្នកគ្នាជួបគ្នាមួយខ្ញុំម្ដងទៀតនៅក្នុងវីដេអូក្រោយហើយសង្ឃឹមថាអ្នកគ្នានឹងចូលចិត្តខ្ញុំហើយកុំភ្លេចជួយ sub ឲ្យខ្ញុំអ្នកមួយផង